នេះតនេះជុំគ្នាអត់ដឹងថាធ្វើមុខម្ហូបអ្វីអាចសាកជាមួយនឹងមុខម្ហូបមុខនេះបានជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមកធ្វើជាមួយនឹងឆ្អឹងជានីអំបិលម្ទេសដល់វាធ្វើងាយងាយនិយាយទៅគ្រាន់តែយើងយកអំបិលខ្ទឹមជាមួយនឹងម្ទេសមកបុកបញ្ចូលគ្នាឲ្យម៉ត់មកយើងយកទៅប្រឡាក់ជាមួយឆ្អឹងជានីទុកប្រហែលជា 4-5 នាទីទៅបងប្អូនអាចបន្ថែមជាមួយនឹងម្ទេសហុយស្លឹកក្រូចហើយនឹងរដីបន្តិចបន្តួចទៀតទៅបានហើយបន្ទាប់ពីយើងផ្អាប់ទុកប្រហែលជា 4-5 នាទីយើងចាប់ដាំយកវាទៅអាំងហើយភ្លើងបងប្អូនបាច់ប្រើខ្លាំងពេកទេប្រើមកល្មមទៅបានហើយដើម្បីឲ្យឆ្អឹងជានីរបស់យើងឆ្អិនសព្វដល់សាច់ខាងក្នុងណាចាហើយក្លិនវិញបងប្អូនហើយនិយាយពីឆ្ងុយតែម្ដងមិនធំបានញ៉ាំទេនិយាយពីលាបទឹកមាត់ប្រដាប្រដៅហើយឥឡូវនេះឆ្អឹងជានីរបស់យើងក្រៀមល្មមឆ្ងាញ់ចាឃើញសម្រស់គាត់ឃើញនឹងក៏លាបទឹកមាត់ដែរឥឡូវនេះឆ្អិនហើយចាំអីទៀតបងប្អូនចាប់ដាក់ចានយកទៅភ្លក់ហើយទៅមើលនាងខ្ញុំភ្លក់ទាំងអស់គ្នាថាតើនងដូចនាងខ្ញុំໃຈអត់